ហ្នឹងហើយបងសួរបងមួយតើតើនឹងការដែលសដែកផាន់បងនេះមិនមែនថាបងបានដាក់ជីត្រីកោណាបងណា បាទ ដាក់ទ្របបាតហើយក្រោយពីទ្របបាតទៅបងគិតថាសដែកផាន់បងមិនដែរបងការលូតលាស់វាប្លែកឬក៏ទិន្នផលយ៉ាងណាដែរបងអាចជួយប្រាប់តិចមកបងណា បាទកាលពីមុនខ្ញុំអត់បានប្រើជីទេខ្ញុំប្រើតែជីតាមនឹកឃើញ បាទបងបាទ ជីនេះខ្លះជីនោះខ្លះតាមនឹកឃើញ បាទបងបាទ ហើយវាអត់ល្អដូចនេះទេ បាទ ដល់ឥឡូវខ្ញុំបានប្រើជីខាងគ្រូផ្ដល់ឲ្យហ្នឹងវាបានន័យថាវាល្អប្លែកជាងមុនមុនប្លែកប្លែកជាងធម្មតាន័យថាទិន្នផលវាកើនឡើងខ្លាំងជាងមុនទ្វេដង បាទ អញ្ចឹង អាចអាចខុសទិន្នផលខុសទ្វេដងប្រហែលជាមិនដែរបងអាចថាពីមុនការប្រមូលផលដែលថាបងប្រមូលផលក្នុងម្ដងអាចបានប្រហែលគីឡូហើយក្រោយពេលយើងប្រើប្រាស់ជីនេះទៅបងអាចប្រមូលផលខុសពីវគ្គដែលបងអត់ប្រើប្រាស់ជីឬប្រើប្រាស់ជីធម្មតាខុសយ៉ាងម៉េចវិញបងអាចថាម្ដងក្នុងមួយថ្ងៃអញ្ចឹងបងអាចប្រមូលបានប្រហែលគីឡូកាលពីអត់ទាន់ដាក់ជីជីផ្សេងបងប្រើទៅប្រមូលផលទៅបានប្រហែលគីឡូអញ្ចឹងណា បាទនេះឧទាហរណ៍ថាពីមុនឧទាហរណ៍ខ្ញុំឧទាហរណ៍ថាផ្ទៃដី បាទ ខ្ញុំប៉ុណ្ណឹងដូចគ្នាពីមុនខ្ញុំដាក់ជីតាមខ្ញុំនឹកឃើញជីនេះផងនោះផង បាទ អញ្ចឹងវាបានឧទាហរណ៍ថាផ្ទៃដីប៉ុណ្ណឹងបានត្រឹម20គីឡូអញ្ចឹងក្នុងមួយថ្ងៃខ្ញុំការពិតខ្ញុំប្រមូលរាល់ថ្ងៃ បាទ បាទប្រមូលរាល់ថ្ងៃអញ្ចឹងដែរឧទាហរណ៍ថាមួយថ្ងៃខ្ញុំប្រមូលបាន20គីឡូអញ្ចឹងដល់ឥឡូវវាឡើងបាន40គីឡូ ក្នុងមួយថ្ងៃ ក្នុងមួយថ្ងៃណាបងណា បាទ វ៉ាវ ឡើង40 ខុនគុណភាពគុណនឹង2បងណា បាទគុណនឹង2 បាទ ហើយវាបេះបានក្នុងរយៈពេលថាវាឡើងទិន្នផលថាវាមកតែ40គីឡូអញ្ចឹងវាបាន40គីឡូវាបានច្រើនថ្ងៃពីមុនតែ2ថ្ងៃ3ថ្ងៃវាចុះមកមក មកថយចិត្ត មកថយ ធ្លាក់ទិន្នផលវិញ បាទ តែដល់ពេល នេះអត់ ដាក់ជីនេះទៅគឺទិន្នផលបានខ្ពស់ហើយថេទៀត ពោះឲ្យថេទៀត ថេហើយមិនថេនេះអាចកើនទៅ បាទ បន្ត កើន ទៀតហ៎បងណា បាទ អូខេ អាហ្នឹងក្នុងចំណូលវាវាមកថាចំណូលដីចំនួនផ្ទៃដីប៉ុណ្ណេះវាបានពីមុនខ្ញុំបានឧទាហរណ៍ខ្ញុំនិយាយថាបាន20គីឡូហើយប្រើជីលោកគ្រូទៅបាន40គីឡូហើយក្នុងរយៈពេល40គីឡូហ្នឹងវាបានវាបានច្រើនថ្ងៃប្រមូលថ្ងៃហ្នឹង40ថ្ងៃក្រោយ40ដូចថាថ្ងៃហ្នឹង40គីឡូស្អែក28 29 បាទ អឺ38 39 40 41 42អញ្ចឹងវាក្នុងរយៈពេលឡើងចុះតិចតួចតិចតួចអត់អត់ចុះខ្លាំង បាទ អត់ចុះខ្លាំង អត់ចុះខ្លាំងទេបង បាទ វានៅ ចុះខ្លាំង តែវាចុះក៏វានៅស្ថិតនៅកម្រិតខ្ពស់ដែរបងណា ខ្ពស់ដែរ បាទបងបាទ ប្រើពីហ្នឹងគឺធ្វើប្រមូលផលយូរហើយ10ថ្ងៃហើយនៅតែតងខ្សែដដែល បាទវាថាអូមានថា ចុះតិច ចុះតិចក៏វាវាតែវាទិន្នផល បាទ វានៅតែដែរ ទិន្នផលស្មើ អូខេហើយបងបានដាក់ដាក់យ៉ាងម៉េចដែរបងបងបាច់លើគល់ណាបងណា បាទ ហេ ខ្ញុំបាច់ដូចគល់ត្មងពេលណាគេថាដីបត់ភ្លៀងខ្ញុំបាច់ហើយខ្ញុំបូមទឹក អូ សាច់ទឹកទៅយកសាច់ ដាក់ទឹកយកសាច់ បាទ ណាបង សាច់ដាក់ អូខេហើយ សាច់ឲ្យវារលាយតាមហ្នឹងទៅ បាទហើយបងដាក់ប្រហែលបានដងបងតាមពីដាំហ្មងណាដាក់តាមគល់វាណា 3ដងហើយហើយខ្ញុំ ដាក់បាន ញឹក បីដង ហើយជា5ថ្ងៃ 5ថ្ងៃ យ៉ាងយូរ5ថ្ងៃខ្ញុំដាក់ម្ដង បាទដាក់ដាក់ម្ដងហើយ បាទ ក្នុង 3ថ្ងៃទៅ5ថ្ងៃដាក់ម្ដង ក្នុងដាក់ម្ដងតាមមួយរងហ្នឹងបងឲ្យដាក់ប្រហែលជាប្រហែលគីឡូបងបងបានកំណត់ដែរបងវែងណារងបងនេះ ប្រហែលជារងប្រហែល40គីឡូ40ម៉ែត្រ បាទ 40ម៉ែត្រខ្ញុំដាក់ប្រហែលជា4គីឡូ អូក្នុង4គីឡូបាទ បាទហើយ4គីឡូ ហើយដាក់បាន3ដងណាបងហ្នឹង បាទ 3ដង